បាទសួស្តីបាទមិត្តភក្តិជាទីគោរពរាប់អានបាទឥឡូវយើងមកយុវលមកជួបគ្នាទៀតហើយគឺតកតទៅនឹងសុបិនព្យាករបាទគឺការទស្សន៍ទាយសុបិនបាទតើយើងសុបិនឃើញអីតំណាងឲ្យអីចឹងទៅបាទយល់បាទសុបិនថ្ងៃអាទិត្យបាទផលល្អឬអាក្រក់រមែងបានដល់ស្ដាច់ឬក៏ចៅវាយនាយបាទយល់សុបិនថ្ងៃច័ន្ទបាទបានដល់បងប្អូនបងឬក៏ប្អូនយល់សុបិនថ្ងៃអង្គារបានដល់មាតាបិតាបង្កើតឬក៏ក្មេកយល់សុបិនថ្ងៃពុធបានដល់កូនឬក៏ក្មួយឬក៏ចៅណាមួយបាទយល់សុបិនថ្ងៃប្រហោះបានដល់គូសាបាទធាយបាទយល់សុបិនថ្ងៃសុខបានដល់សត្វចិញ្ចឹមបាទយល់សុបិនថ្ងៃសៅបានដល់ខ្លួនឯងបាទបាការដែលកំណត់ថ្ងៃដូចនេះបាទនគរជនបាទនរជនបាទនរជនក៏បែរនឹងថាមានទៀនមានទៀងជាច្រើនប៉ុន្តែមិនមែនបាទបាមិនមែនអពមង្គលណាបាទសុខខ្ញុំអានដល់ទេបាទបងប្អូនណាជួយអានបាទអានឲ្យខ្ញុំផងបាទគឺកន្លែងហ្នឹងគឺពាក្យហ្នឹងគឺមិនល្អចាំមើលខ្ញុំនៅព្យាយាមស្វែងយល់ពាក្យហ្នឹងគេអានថាម៉េចបាទបាទតែទៀងបាទទាំងអស់នោះទេបាទរឿងយោសបិនដែលនឹងពិពណ៌នានៅនេះបាទបុរាណាចារ្យលោកបានសង្កេតមកឃើញពិតជាច្រើនទើបលោកបាទចូលរួមចងជាបាវគ្គាមានន័យថាគាថាណាបាទហៅថាសុបិនព្យាករសុបិនព្យាការបាទព្យាការព្យាការហ្នឹងការទស្សន៍ទាយហ្នឹងឯងបាទការទាយសុបិនហ្នឹងឯងសម្រាប់ឲ្យអ្នកចេះបាលីបាទស្វាធាយបាទងាយចាំក៏បានបាទចូលរួមមកជាសម្រាយហៅថាទំនាយសុបិននិមិត្តបាទក៏មានពោលដូចតទៅមុខបាទអញ្ចឹងអត្ថបទមួយនេះគឺដកស្រង់ចេញពីបាទសិភើព្យាករសាសបាទរបស់គេហទំព័រកោះថ្មីហ្នឹងអូខេមានតែប៉ុណ្្នឹងទេបាទគឺសបិនប្រចាំថ្ងៃបាទគឺសបិនថ្ងៃណាបាទសំដៅលើអ្វីអូខេអរគុណបាទហើយសូមអភ័យទោសផងបាទការអានអសអត់ដាច់បាទគឺការអានហ្នឹងគឺខ្ញុំមិនសូវមានទេពកោសល្យក្នុងការអានគឺអានពេលខ្លះអានអត់ដាច់ទេដោយពាក្យមិញអត់ដាច់ជួបតរិសាសបាទទើបតែនឹងជួបលើកទី1អូខេអរគុណហើយនឹងបាទអធិស្ឋានបាទបងប្អូនអ្នកនរគ្នាផងបាទបាទបាយជួបគ្នាវីដេអូក្រោយ